ទៅទីកងទៅណាបាត់ហើយបងទៀតដែរបាត់ហើយព្រោះនេះអាចធ្វើបានព្រមទៅដែរជូនបាទគឺបន្ទាប់ពីបើកលឿនបាទដូចហោះហើយហោះអឺបាទរំលងសួនពូចែកផ្លូវបាទនៅហើយរជនគឺផុសហើយព្រមទៅទស្សនជនឯកពងទស្សនាការផ្សាយផ្ទាល់របស់ Post News និង Post TV ក៏ដូចជា Post View Media នៅចំណុចផ្លូវបាទច្រកចូលបរិយអង្គរដែលស្ថិតនៅក្នុងសង្កាត់បាទទូសង្កែទី2ខណ្ឌសេកែវរាជធានីភ្នំពេញជាប្រភេទរជនតូយូតាព្រុសមួយគ្រឿងជាចូលថ្ងៃទី30ខែវិច្ឆិកា2022នេះបាទរជនព្រុសមានសាលាភ្នំពេញទី AY 86នេះមានកាលនេះគ្រូឲ្យបាទគឺរជនតូយូតាព្រុសនោះផ្លាក់លេខភ្នំពេញបាទ2 AY បាទ86និង55បាទភ្នំពេញ2 AY 86និង55បាទបើកបុកលឿនយ៉ាងណាហើយគឺដល់ស្ថានភាពបាទលឿនមែនតើបាទបុកឡើងគឺមានថាឡើងខឿននៅក្នុងបរិយកុំព្រៃនឹងដល់ណាចុះកុំព្រៃចុះមកសាលាដៃឯងខ្វាហើយនឹងទីណាមកឥឡូវរថយន្តរបស់គាត់នៅក្នុងព្រៃតែម្ដងម្ចាស់រថយន្តឃើញនៅទីតាំងកន្លែងកើតហេតុទេព្រះបាទអត់នៅទីតាំងកន្លែងកើតហេតុទេឃើញវត្តមានសមាជិកមូលដ្ឋានលោកមកដល់ទីតាំងកន្លែងកើតហេតុហើយបាទព្រមិត្តរសាតាគាត់បើកឡើងសួនបណ្ដាលឲ្យរងការខូចខាតបាទយ៉ាងដំណំតែម្ដងស្ថានភាពបាទជាក់ស្ដែងដោយលោកអ្នកបានទស្សនាការផ្សាយបន្តផ្ទាល់ហើយតែយ៉ាងណាបើតាមការបញ្ជាក់ពីកន្លែងកាត់ហេតុមិនមានបើមានរងគ្រោះឬក៏ផលប៉ះពាល់ដល់អាយុជីវិតរបស់បងប្អូនអ្នកឬក៏អ្នកណាម្នាក់ទេបាទសម្រាប់បងប្អូនក៏ដូចជាតកង់រថយន្តនោះទេគ្រាន់តែរងការខូចខាតនៅរថយន្តតូចតាព្រោះនេះគឺមួយកំណាត់តែម្ដងមានន័យថាគាត់ឡើងទៅផុតបាទឡើងទៅហ៊ូហ្នឹងប្រិមិត្តបាទនេះស្ថានភាពបាទបើយើងមើលឃើញទៅបាទផ្លូវនឹងមានបញ្ហាបាទផ្លូវនឹងហៀងកោងកោងច្រើនហើយផ្លូវនឹងស្ងាត់ប្រិមិត្តហើយវាជាស្ថានភាពអន់ធ្វើឲ្យគាត់អាចនឹងបើកលឿនជ្រុលហួសល្បឿនកំណត់មិនអាចធ្វើការប្រុងប្រយ័ត្នបានអីចឹងណាបាទអាចធ្វើឲ្យប្រឈមជាមួយនឹងគ្រោះថ្នាក់កើតឡើងតែម្ដងហើយយុបនេះគឺឆ្លងផ្លូវប្រិមិត្តមានន័យថាគាត់បើកបងក្នុងទូដៅពីលិចមកកើតប៉ុន្តែគាត់ហោះបុកទ្រូងផ្លូវបណ្ដាលឲ្យបាក់ដើមផ្កាជំជិះមកដើមបាទហើយឡើងមកប៉ះខឿនផ្លូវបណ្ដាលឲ្យរងការខូចខាតបាទហើយស្ថានភាពបាទលោកអ្នកបានទស្សនាហើយបាទនេះគឺដើមឈើមកដើមបាទដើមឈើមកដើមគឺបាក់ដើមឈើនេះដើមឈើទូចដែរបាទគេដាំរំអសួនទ្រូងផ្លូវនៅក្នុងបរិយអង្គរហ្នឹងគឺគាត់ហោះមកហ្នឹងគឺល្បឿនរបស់គាត់នៅសល់បន្តទៀតរហូតទៅដល់បុកចូលព្រៃបាទប្រិមិត្តសម្រាប់ហេតុការណ៍នេះវាអត់បានប៉ះពាល់ទៅដល់អ្នកណាបណ្ដាឲ្យរងរបួសនោះទេតែសវ័យដែលសំខាន់គឺប៉ះពាល់ទៅដល់សម្បត្តិរបស់ឯកជនព្រោះផ្លូវនេះដូចជាផ្លូវឯកជនដែរផ្លូវបរិយអង្គរបើសិនណាជីគាត់ធ្វើការសម្រោះសម្រួលជាមួយនឹងម្ចាស់ទីតាំងនៅកន្លែងកាត់ហេតុនេះបាទគឺអាចនិយាយថាគាត់សម្រួលប្រចប់គាត់អាចយករថយន្តរបស់គាត់ទៅធ្វើការជួសជុលបានប៉ុន្តែបើសិនជីគាត់មិនបានសម្រោះសម្រួលទេអានឹងសមត្ថកិច្ចស្ទូចយករយន្តរបស់គាត់ទៅរក្សាទុកហើយរងចាំការដោះស្រាយតាមនីតិវិធីបន្តទៀតផងដែរប្រិមិត្តសម្រាប់ការទស្សនានៅរាត្រីនេះហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ច្រើនករណីដែលបណ្ដាលឲ្យខូចខាតនៃសម្ភារៈ
ជាពិសេសគឺរថយន្តរថយន្តហើយត្រូវបានរងការហូចខាននៅផ្នែកខាងមុខខាងស្ដាំនៅចំណែកទ្វារខាងស្ដាំមុខហើយចំណែកយើងឃើញឥឡូវវត្តមានបាត់កិច្ចមូលដ្ឋានបានចូលមកបណ្ដាបណ្ដាប្រិមត្តទូតសាជនដែលកំពុងទស្សនាបាទតាមជប់ឡើងសម្បូរអ្នកក្លាហានណាបពិច្រើនពេលយប់បង្កឲ្យខូចខាតក៏ដូចជាបង្កឲ្យគ្រោះថ្នាក់ច្រើនល្បឿននៅពេលដែលផ្លូវស្ងាត់ល្បឿនលឿនការបើកបរក៏ខ្វះការប្រុងប្រយ័ត្នច្រើនអញ្ចឹងហើយក៏ជាហេតុដែលធ្វើឲ្យប្រឈមជាមួយនឹងធ្វើប្រឈមជាមួយនឹងគ្រោះថ្នាក់អញ្ចឹងយ៉ាងណានេះក៏ជាការស្នើសុំនិងជាការអំពាវនាវទេប្រិមិត្តដែលត្រូវគិតគូរអំពីសុវត្ថិភាពរបស់ខ្លួនឯងឲ្យបានត្រឹមត្រូវសម្រាប់ការបើកបរទៅលើដងផ្លូវក៏ដូចជាការបើកបរបង្កឲ្យខ្លាយទៅជាគ្រោះថ្នាក់នានាផងដែរប្រិមិត្តទូទាំងស្នេហជនកំពុងទស្សនាអរគុណណាស់សម្រាប់ការចូលមើលការផ្សាយផ្ទាល់របស់ Fox News យ៉ាងណាផ្ដាំផ្ញើឲ្យបងប្អូនប្រជាពលរដ្ឋបង្កើននៃការប្រុងប្រយ័ត្នខ្ពស់សម្រាប់ការបើកបរនៅលើដងផ្លូវនៅក្នុងហេតុការណ៍នៃគ្រោះថ្នាក់ចរាចរណ៍កាលនេះផងដែរហើយជាព័ត៌មានដែលខ្ញុំបាទបញ្ជាក់ជូនទៅកាន់ប្រិមិត្តរជន Toyota ព្រោះនឹងគឺបានបើកបរហោះរំលងខឿនបាទបោកជាមួយនឹងបាទគុំព្រៃបណ្ដាលរជននឹងគឺរងការខូចខាតប៉ុន្តែមិនបណ្ដាលឲ្យអ្នកណាម្នាក់រងរបួសនោះទេបរិវេណទីតាំងខាងលើនេះគឺជាទីតាំងឯកជនបាទនៅក្នុងបរិយផ្លូវបរិយអង្គរដែលស្ថិតនៅក្នុងសង្កាត់ទួលសង្កាត់ទី2ខណ្ឌរិស័យកៅរិទ្ធិនីព្រំពេញខ្ញុំបាទបណ្ដាអរគុណណាស់ដោយក្តីគោរពខ្ញុំសូមបញ្ចប់ការផ្សាយត្រឹមនឹងព័ត៌មានលម្អិតបន្ថែមខ្ញុំបាទនឹងធ្វើការជំរាបជូនទៅកាន់ប្រិមត្តជាបន្តទៀតផងដែរអរគុណសូមជម្រាបលា